com comedy down សន្តាគារ Sun and Moon ជីវិតកំសាន្តដ៏សម្បូរបែបលោកស្រីវ៉ាន់ចាន់ធីចានីហៅចាច្រាប់អាងប្តីមេវរៈការពារព្រំដែនលេខ102ប៉ោះខ្លាធំរកស៊ីបាត់ល្មើសព្រៃឈើតាមអំពើចិត្តអូបាទបាទគាត់អាងអំណាចប្តីគាត់អាងទៀតហើយបាទចឹងហើយបានប្រពន្ធគាត់ដឹកហើយប្តីទៅចាប់ម៉េចបាទអាណាប្តីចាប់ពុនម៉េចគេថាប្តីសាក់ប្រមាណប្រពន្ធសាក់ម៉ាននោះបាទថាប្តីសាក់3ប្រពន្ធសាក់4ហើយ4សាក់បាទហ្នឹងហើយឲ្យតែដឹងអញ្ចឹងប្តីត្រូវខ្លាចប្រពន្ធដែរណាប្រពន្ធពេលថាអូអញដឹកឈើទៅវើយបាទប្រាក់ប្តីរឿយមិនបានបងសាក់ធ្វើមេប៉ោះខ្លាធំម៉េចទៅប្រពន្ធតោធំហ្នឹងហើយអញ្ចឹងតាមភ្នាក់ងាររាយការណ៍មកដាក់ថាក្រមមន្ត្រីតូចតាចបានទម្លាយព័ត៌មានដឹងថាស្ត្រីជើងខ្លាំងមានអំណាចធំជាងប្តីគឺមានតែអ្នកស្រីវ៉ាន់ចាន់ធីចានីហើយចៃច្រឹបដែលកំពុងតែយកស្បែករបស់ប្តីជាមេវរៈការពារព្រំដែនលេខ102ប៉ោះខ្លាធំមករកស៊ីបាត់ល្មើសព្រៃឈើនឹងឲ្យប្តីចេញមុខការពារផងដែរហើយគេមិនដែលឃើញអាជ្ញាធរសមត្ថកិច្ចមន្ត្រីជំនាញគ្រប់ស្ថាប័នហ៊ានក្អកជាមួយចៃច្រឹបនេះទេបាទព្រោះតែចៃច្រឹបតំណងជាគាត់ចែកផលប្រយោជន៍ឲ្យដែរទើបអង្គភាពទាំងអស់នោះមិនហ៊ានមកក្បែរបាទបាទនេះគេរិះគន់ចឹងអ្នកស្រីវ៉ាន់ចាន់នីហើយច្រឹបជាមនុស្សហ៊ានបំផុតក្នុងមុខរបរកាប់បំផ្លាញព្រៃឈើនៅខេត្តរតនគិរីកើតមានជាប្រចាំជារៀងរាល់រដូវមានករណីបង្ក្រាបកាន់តែញឹកញាប់សកម្មភាពដឹកជញ្ជូនរបស់គាត់កាន់តែរីកដុះដាលរោគចំណូលកាន់តែបានច្រើនហ៊ានដឹករហូតដល់ប្រភេទឈើមូលកាត់ថ្មីថ្មីដឹកជញ្ជូនទៅប្រទេសវៀតណាមយ៉ាងកកឹកកក្រេងដោយឡែកសមត្ថកិច្ចនិងអាជ្ញាធរមន្ត្រីជំនាញបាទមានតែជួយលាក់បាំងព័ត៌មានថែមទៀតផងបាទនេះចេះបាត់ថាមានន័យមែនបាទចៃច្រាប់គាត់ជាឈ្មោះមុខដដែលដដែលចំពោះសមត្ថកិច្ចយកលុយគាត់ការពារគាត់សំគំនិតជាមួយគាត់បើកភ្លើងខៀវឲ្យគាត់សុទ្ធតែជាមនុស្សដដែលដដែលតាដដែលដដែលដូចគ្នាបាទអញ្ចឹងបាននិយាយថាគេរិះគន់ថាចៃច្រាប់នៅតែរកស៊ីមន្ត្រីរបស់យើងនៅតែយកលុយពីគាត់ដដែលដដែលមុខដដែលដដែលអញ្ចឹងហើយគេសំណពោសូមអញ្ញាធិខេតមេត្តាមានវិធានការទប់ស្កាត់ឬក៏សួរនាំលោកប្រធានអង្គភាពប៉ោះខ្លាធំបាទផងព្រោះថារឿងអីបានប្រពន្ធរបស់គាត់ដឹកចូលទៅប្រទេសវៀតណាមបានតាមអំពើចិត្តយ៉ាងដូចនេះបាទបាទរីឯអ្នកដតីដូចអត់ហ៊ានទេបាទបាទនេះគឺមួយថ្ងៃមួយថ្ងៃលីសូតាខានបំផ្លាញបាទព្រៃឈើព្រឹកមិញក៏យើងមានព័ត៌មានមួយពាក់ព័ន្ធទៅនឹងការបំផ្លាញព្រៃឈើដែរឥឡូវនេះគឺមានចៃច្រាប់មួយទៀតបាទបាទចៃច្រាប់គាត់កាំងច្រាប់បាទជាព្រៃឈើចង់អស់ហើយបាទប្តីជាអ្នកកាងឲ្យហើយគាត់ជាអ្នកដឹកបាទនេះគឺជារឿងមួយមិនល្អទេឥឡូវនេះមានព័ត៌មានលេចឮប៉ុណ្ណេះហើយចាំមើលថាខាងថ្នាក់ខាងឬក៏ខាងមានការពាក់ព័ន្ធគេដោះស្រាយដោយរបៀបណាបាទបាទហ្នឹងហើយអញ្ចឹងយើងគ្រាន់តែថាបានទទួលព័ត៌មានយ៉ាងម៉េចយើងផ្សាយយ៉ាងនោះឯងបាទចំពោះមានចំណាត់ការនោះគឺថាយើងមិនទេបាទមិនមែនជំនាញអ្នកចាត់ការទេអញ្ចឹងអ្នកចាត់ការគឺលោកអភិបាលខេត្តបាទលោកមេប្រអប់ខេត្តដែលមានតួនាទីនៅទីនោះជាពិសេសលោករដ្ឋបាលព្រៃឈើតែម្ដងបាទ